បាទសួស្តីអញ្ចឹងសម្រាប់អ្នករៀនភាសាបរទេសណាជាពិសេសគឺភាសាអង់គ្លេសតែម្ដងអញ្ចឹងអឺបងប្អូនមានកំហុសមួយដែលធំធំមែនតើបាទដែលយើងទីមួយគឺយើងអត់ចាប់អារម្មណ៍ទៅលើភាសាអ្វីដែលសំខាន់មែនតើណាគឺជាការបញ្ចេញសំឡេងដែលយើងត្រូវរៀនព្យញ្ជនៈស្រៈ ដំបងដំបងឲ្យបានច្បាស់ការបញ្ចេញសំឡេងអឺកាយវិការមាត់របស់យើងអីហ្នឹងគឺយើងរំលងកន្លែងហ្នឹងយើងមើងងាយបាទបាទហើយយើងអត់ព្រមអានយើងអត់ព្រមរៀនអាហ្នឹងណាអ្នកដែលចេះតិចតួចហ្នឹងគឺគាត់ចាប់ផ្ដើមមើងងាយអាហ្នឹងហើយអាហ្នឹងជាកំហុសធំមួយហើយកំហុសធំមួយទៀតគឺគាត់អឺយកចិត្តទុកដាក់ទៅលើតែអ្វីដែលធំហួសហួសកម្លាំងបាទក៏ប៉ុន្តែបងប្អូនដូចជាភាសាអង់គ្លេសជាដើមវេយ្យាករណ៍វាវាផ្លាស់ប្ដូរច្រើនណាស់វាអត់ដូចតែអ្វីដែលយើងរៀននៅក្នុងសៀវភៅទេគេថា shot dead ត្រូវបានគេបាញ់សម្លាប់អីចឹងណា shot dead ទីឃើញទេអា shot ហ្នឹងបាញ់ dead ហ្នឹងស្លាប់ឃើញទេគេអាស័ព្ទដល់2ហើយយើងឲ្យអ្នករៀនភាសាអង់គ្លេសដែលងប់ងល់ខ្លាំងជាមួយនឹងវេយ្យាករណ៍មកវិភាគឡើងហ្នឹងវិភាគអត់ចេញទេបាទប្រហែលជាអាចបានគ្រូរបស់គាត់ប្រហែលជាគ្រូរបស់គាត់ហ្នឹងមិនច្បាស់ផងក៏ប៉ុន្តែនិយាយអត់ចេញទេគាត់អង្គុយគិតណាបើសិនជាអាកន្លែងហ្នឹងបើសិនជាខ្មែរនិយាយគឺគឺគេ100%គេថាខុសហើយបាទមានកន្លែងជាច្រើនដែលខ្មែរនិយាយគឺគេថាខុសហើយប៉ុន្តែបរទេសនិយាយមកសេរីជាពិសេសភាសាក្នុងកាសែតក្នុងអីជាដើមគេកាត់ប្រធានចេញគេកាត់កិរិយាសព្ទចេញគេកាត់ពាក្យល្មមល្មមចេញហើយយើងកាត់ន័យយល់ណាបងប្អូនទៅមើលបាទអាចំណុចហ្នឹងយើងខ្ញុំទាញអារម្មណ៍ឲ្យបងប្អូនគិតថាយើងគួរខ្វាយខ្វល់អត់បើសិនជាម្ចាស់គេអត់ខ្វល់ប៉ុណ្ណឹងហើយយើងជាអ្វីបាទគេគេថា he gives food to Charlie គាត់គាត់ឲ្យម្ហូបទៅ Charlie ណា he gives Charlie food ឃើញទេយើងត្រឡប់អាមុខទៅក្រោយអាក្រោយទៅមុខមិនក៏គេស្ដាប់បានដែរបាទអាហ្នឹងខ្ញុំបារម្ភណាខ្លាចគ្រូមួយចំនួនធំគឺគាត់គិតថាអាហ្នឹងខុសគាត់គាត់រៀនដល់គាត់គិតថាកន្លែងហ្នឹងខុសបាទសរុបសេចក្តីទៅវេយ្យាករណ៍វាត្រឡប់ត្រលិនទៅមុខទៅក្រោយទៅមុខទៅក្រោយចឹងឯងអញ្ចឹងយើងជាជនជាតិផ្សេងទេហេតុផលទី1យើងជាជនជាតិផ្សេងទេយើងទៅខ្វល់ធ្វើអីឲ្យតែយើងនិយាយបញ្ចេញសម្លេងច្បាស់តិចទៅបរទេសគេកាត់ន័យយកស្ដាប់គ្នាបានហើយបើបងប្អូនកើតនៅអាមេរិកខ្ញុំអត់និយាយទេខ្ញុំយើង expect បានណាប៉ុន្តែគាត់ច្បាស់ថាគាត់និយាយអីតែភាសាវប្បធម៌អីណាណាដែរគាត់និយាយតែពាក្យសាមញ្ញសាមញ្ញទេជាភាសាអាមេរិកកាំងគឺនិយាយសាមញ្ញសាមញ្ញពាក្យសាមញ្ញសាមញ្ញធ្វើម៉េចស្រួលយល់យើងដែលឃើញវីដេអូរបស់ Donald Trump ហ៎គេគេនិយាយអីមកបបាបបាគាត់គាត់អត់គាត់ថាត្រូវការអ្នកបកប្រែគាត់ថាអញ្ចឹងទៅនិយាយអីអឺយើងយល់ថាគាត់ជាអ្នកនយោបាយសំតែចេះពាក្យវប្បធម៌ក៏ប៉ុន្តែគាត់រវល់គាត់ជាមហាសេដ្ឋីគាត់ទៅខ្វាយខ្វល់ទៅអង្គុយរៀនអីពាក្យច្បាប់គាត់និយាយ law បារ៉ាក់អូបាម៉ានិយាយ legislation អី legislators អីណានេះគាត់អត់គាត់និយាយ law សាមញ្ញសាមញ្ញធម្មតា rules laws អឺសរុបសេចក្តីទៅអឺភាសាអង់គ្លេសភាសាអីក៏ដោយធ្វើមិនអាតំណាក់តំណងហ្នឹងមកមកទី1ខ្ញុំឃើញអ្នកដែលគាត់ចង់ណាទាំងខ្ញុំរួមបញ្ចូលទាំងខ្ញុំពីដើមដែរគឺខ្ញុំចង់ឲ្យ perfect ខ្ញុំ expect តែអ្វីដែល perfect រហូតដល់ដំណាក់កាលថានិយាយអត់ចេញយើងអង្គុយរំពឹងណារំពឹងអាខ្ពស់ពេកយើងយើងមើលរំលងអាអាវេយ្យាករណ៍អាអាបញ្ចេញសំឡេងដបងដបងស្រៈព្យញ្ជនៈអត់យកចិត្តទុកដាក់ទេអាហ្នឹងយើងមើលងាយកខបាទខ្ញុំខ្ញុំយកខ្មែរដូចប្រៀបធៀបមកខ្មែរគឺកខយើងមើលងាយយើងថាខ្ញុំចេះហើយខ្ញុំអានបានហើយអានឲ្យអានខុស50%ដល់ទៅពេលទៅចង់បានចង់បាននោះនៅលើមេឃ ដោយរបៀបយើងទៅរៀនធម៌អញ្ចឹងណាយើងរៀនធម៌អាជីវភាពប្រចាំថ្ងៃប្រចាំថ្ងៃអីអឺឲ្យដឹងចិត្តរបស់យើងយ៉ាងម៉េចយ៉ាងម៉េចយើងអត់មើលទេណោះយើងទៅពិភាក្សាគ្នារឿងព្រះឥន្ទនោះព្រះឥន្ទគេបាយទឹកប្រមាណព្រះឥន្ទមានភេទប្រុសភេទស្រីអត់បាទក៏ប៉ុន្តែការងារប្រចាំថ្ងៃរបស់យើងជិះឡានទៅនឹងយើងត្រូវវាយភ្លើងសញ្ញាប្រមាណម៉ែត្រអីយើងអត់ដឹងទេយើងត្រូវវាយសញ្ញាប្រមាណម៉ែត្រមុននឹងបត់ហ្នឹងយើងអត់ដឹងទេតែយើងទៅខ្វាយខ្វល់នោះព្រះឥន្ទញ៉ាំអីហ្នឹងព្រះឥន្ទមួយថ្ងៃប្រជុំប្រមាណដងយើងទៅខ្វល់រឿងឯណាលើមេឃអញ្ចឹងអាហ្នឹងវាមិនខុសអីពីនេះទេខ្ញុំបញ្ជាក់មួយបងប្អូនណាខ្ញុំមានមកមិត្តភក្តិបរទេសអាមេរិកកាំងច្រើនណាស់ខ្ញុំមើល movie ជាប្រចាំយើងចេះពាក្យសាមញ្ញសាមញ្ញប៉ុន្តែគេធ្វើឲ្យយើងពិបាកនៅពេលដែលយកពាក្យសាមញ្ញហ្នឹងយកទៅផ្គុំគ្នាឧទាហរណ៍ថាយើង turn the needle, turn the needle, needle អាមិនមកជុលមែនទេបើថាតនិចវាអញ្ចឹងយើងយើង turn ហ្នឹងយើងចាប់កាច់វាមកយើងចាប់កាច់វាមកមកនេះបានថាយើងឲ្យ came អាហ្នឹងវាវាស្តៀងនឹងពាក្យ game changer បាទបានន័យថាយើងយើងផ្លាស់ប្ដូរស្ថានភាពវាធ្លាប់ចូលទៅនេះយើងកាច់វាទៅណាយើង turn the needle ឃើញទេបង្វិលមកជុលបង្វិលមកជុលអញ្ចឹងយើងយើងចេះពាក្យស្រួលស្រួលអញ្ចឹងយើងចេះពាក្យមកជុលយើងចេះពាក្យ turn យើងចេះពាក្យ needle ឃើញទេសិតតែពាក្យស្រួលសាមញ្ញសាមញ្ញអាហ្នឹងដែលយើងត្រូវចេះយើងត្រូវចេះពាក្យនេះនៅក្នុងនេះនេះទ្វារ door អកលឹះដៃទ្វារបើកនេះគេហៅ door knob ឃើញទេយើងចេះពាក្យអញ្ចឹងអញ្ចឹងវិញយើងមិនបាច់ទៅអង្គុយពិចារណាអីដល់អូស្អីអាណាអាណាស្អីហើយវាមកឯងហ្មងវេយ្យាករណ៍ហ្នឹងវាមកឯងយើងចំណាយពេលមើលរឿងមើលអីតិចមកខ្ញុំបកចូលមើលរឿងទៀតដែរខ្ញុំខួរក្បាលរបស់ខ្ញុំគឺក្លីងក្លីងក្លងក្លីងក្លងក្លីងក្លងចូលមក watch movie ហ្នឹងមកព្រោះអីខ្ញុំវាជោគជ័យច្រើននៅពេលដែលខ្ញុំទៅរៀនភាសាខ្ញុំទៅរៀនភាសាអីអីក៏ចេះដែរឲ្យតិចខ្ញុំគឺមើល movie ហ្នឹងតែម្ដងយើងបានសប្បាយហើយយើងបានចេះភាសាអត់ពិបាកខំរៀនអីទេអង្គុយតែមើល enjoy ទេសភាពនៅគេសំដែងរឿងដូច The Woman in Cabin 10នេះហ្នឹងណាគឺគេថតកប៉ាល់អីស្អាតស្អាតយើងបាន enjoy ទេសភាពនឹងហើយយើងបានអឺចេះភាសាអង់គ្លេសទៀតអញ្ចឹងណាអញ្ចឹងបងប្អូនចំណុច2បងប្អូនចាប់អារម្មណ៍គឺទី1កុំបាទទី1កុំអឺទី1កុំអឺកុំមើលរំលងព្យញ្ជនៈស្រៈដំបូងដំបូង OA សំឡេង O EA សំឡេង E សំឡេង A បាទ W សំឡេង W EW សំឡេង U បាទអូសំតោះនេះមកហើយអញ្ចឹងអឺមួយទៀតយើងកុំមើលរំលងខ្ពស់ពេកទៅកាន់វេយ្យាករណ៍អីពិបាកពិបាកពេកបាទអរគុណ។